អូសម្បត្តិពួតមួយរដ្ឋវិថ្ងៃ14ហ្នឹងឯងកង MMA 5ទឹកខ្សែកវ៉ាត់កដាលអូគូហ្នឹងគឺអត់ចាប់ទឹកទេជុំអឺណាយមើលសួរសិនមួយមើលសួរអីសួររឿងសម្បត្តិសម្បត្តិបាញ់សម្បត្តិជាមួយនឹងរដ្ឋវិថ្ងៃអូសម្បត្តិពួតមួយរដ្ឋវិថ្ងៃ14ហ្នឹងឯងកង MMA 5ទឹកខ្សែកវ៉ាត់កដាលអូគូនឹងគឺអត់ចាប់ទឹកទេជុំអត់ចាប់ទឹកទៀតហ្នឹងហើយជួយកាត់ហូរគូទឿធីមទឿមានធីមទឿមានធីមទឿថាអត់គប់ទឹកដែរអូអត់គប់ទឹកទេគូនឹងហេតើដេវីតកាលាគ្រប់ច្រកល្អរវិតមើលអូល្អណាស់បើខ្ញុំធ្លាប់នៅមិនគាត់ដឹងតែគាត់ល្អល្អប្រហាត់គាត់នៅកាលមើលជាតិអូគាត់គប់គ្រឿងគប់គ្រឿងដេវីតគាត់គប់គ្រឿងបាច់គុណយកចំមួយសេតមកមួយសេតល្អបាទតែបើភាពធន់វាចាញ់សម្បត្តិអញ្ចឹងធន់ហ្នឹងចាញ់តែធន់មួយទៅនឹងចាញ់ធន់មួយក្បាច់មានគ្រប់យ៉ាងចូលដល់បាច់គ្រប់យ៉ាងបើមើលក្បាច់មានរត់មានរត់រួចវាអាប់ឡោតទៅគេមានយុទ្ធសាស្ត្រហើយសូកូផាន់បាយដាច់ណាស់ទៅនិវិតផងឃើញនិវិតបោះពាក្យសុំឲ្យចឹងអូបាយបាយដាច់ណាស់ដល់ហ្នឹងចឹងខ្ញុំតាមយកការយល់ឃើញមកខ្ញុំតែហ្នឹងហើយហេក៏លោកយុទ្ធសាស្ត្រធ្លាប់វាយមួយបុនសិតឯងយកយុទ្ធសាស្ត្រវាយមួយបុនសិតហ៎សំខាន់លើហូបបនសិតតែគូនិយាយលេងមិនក៏ល្អមើលដែរជឿតែល្អមើលល្អមើលតែគាត់យើងឆ្នះចាញ់ខ្ញុំមិនដឹងតែដឹងដល់អត់គប់ទឹកហ្នឹងតែដឹងដល់អត់គប់ទឹកហ្នឹងហើយចំសុភាបណ្ដាលខ្លាចជាជេរហ្មងយើងធ្លាប់គ្រូជាមើលជាតិធ្លាប់ប្រហាត់ធ្លាប់ឲ្យដឹងហើយហើយសើពូផាន់ចេះធម្មជ្រោះតែលើទៅគេផ្អាកធម្មជ្រោះហ្នឹងហើយហ៎ហ្នឹងហើយនឹងហើយទៀតយាយច្បាស់ច្បាស់មើលចូលធ្វើគូប្រហាត់គេនិយាយទៅប្រឡំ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 យ៉ាងហឹមគូនឹងវាល្អមើលល្អមើលនឹងហើយអាចមកអត់អត់ចាប់ទឹកណាវាអាចនឹងអត់ចាប់ទឹកដូចគ្នាណាវាអាចនឹងដាវីតវាយមិនសិតស្លាប់ដូចគ្នាតែមិនសិតវាយសម្បត្តិអូវាយសម្បត្តិហ៎លេសោចហ៎នឹងហើយពូសម្បត្តិមើលតែអូមិនសិតអូរិនដាវីតឃើញវាយទុននាងឡៃហ៎នឹងកាប់មកហេតខ្ញុំចិត្តរៀនពេជ្របបុនពេជ្រសម្បត្តិហ្នឹងក៏ខ្ញុំកុំចិត្តរៀនឲ្យគ្រប់ទឹកទេបើថាអត់ថាដាវីតឲ្យគ្រប់ទឹកអត់គ្រប់ទឹកតែគ្រប់ទឹកមកហ៎យ៉ាងម៉េចទៅមិនមកទេចំអញ្ចឹងពីនឹងហានិភ័យណាហានិភ័យដូចគ្នាខ្ញុំជឿតាហ៊ានអត់បានទេដៃដូចគុំមិនធម្មតាដែរសុំមិនធម្មតាបានហ៊ានចង់ប្រកួតជាមួយសម្បត្តិហ៎ការវាយឆ្លាតវាយអីដូចវាយឆ្លាតជាងទៀតឆ្លាតឆ្លាតជឿតាហ៊ានព្រោះអ្នកចេះចរច្រកឆ្លាតអ្នកចេះចរច្រកអ្នកល្ងងអត់ចេះមកជាប់មកជាប់បាត់ចេះតែមកជ្រកអីដៃប្រយ័ត្នអញ្ចឹងមិនចេះទៅសន្មតចុងក្រោយយើងសម្មតតែគាត់គូនឹងអោមើលហើយគូនឹងហើយអត់ចាប់ទឹកឯងហ្នឹងហើយមិនអត់ដឹងខាងណាឆ្នេះណាហ្នឹងហើយតែ200ខាងណាខ្ពស់ជាង200ខ្ញុំឲ្យសម្បត្តិ6ដូវីត40 40ហ្នឹង6 40ប្រយ័ត្នគូឡោសំដាងបបួលដាក់លុយហ្នឹងណែនិយាយនឹងលុយកាក់នឹងកាក់ខ្ញុំនិយាយនឹងលុយកាក់និយាយនឹងកោបានគូខោគូឡោសំដាងគាត់ថាដេវីតហ្មង55ឯងហើយសម្បត្តិ45គាត់នៅប្រហាត់ដាវីតគាត់និយាយចឹងតែមកអីទេបើល្អមើលគូនឹងគូនល្អមើលតែញាក់សាច់ហើយកែផ្អើលតែមកតែបើលើបដាក់កោដាក់កោដាក់ខាងណាគូផាន់ដាក់ទៅគូថេមិនហ៊ានដាក់ហេអត់ទេបើថាដាក់កោដាក់ខាងណាអូនេះ
ដាក់ណាបន្តែរូបផាត់ដាក់អត់មិនគេដាក់កោហ៎ចង់លើសពីអង្គក៏បានចង់ឲ្យលើសពីអង្គផ្អើលើហ៎ដាក់កោទៅដាក់កោទៅមួយតោន2តោននេះបានតោននេះទៅគាត់ឲ្យវិញញ៉ាំហើយហ៊ានអត់ខ្ញុំមិនដឹងអញ្ចឹងមានលាពុកម៉ែបងប្អូនបាទបងប្អូនច្រើន